ាទលោកងួនសាំងអគ្គនាយកក្រុមហ៊ុន OMA កម្ពុជាបានអនុញ្ញាតឲ្យក្រុមការងារទូទួស TNM ធ្វើបទសម្ភាសន៍កាលពីរសៀលថ្ងៃទី27ខែកុម្ភៈឆ្នាំ2018នៅក្រុមហ៊ុនលេខ27ផ្លូវលេខ134សកាត់មិត្តភាពខណ្ឌ7មករាដើម្បីចែករំលែកបទពិសោធន៍ពីភាពជោគជ័យរបស់ក្រុមហ៊ុនជូនទៅដល់ទូទួសេដ្ឋកិច្ចបាទក៏ដូចជាក្រុមហ៊ុនដៃគូវិនិយោគជាមួយគ្នាបាទក្រុមហ៊ុន OMA បានចាប់បង្កើតឡើងក្នុងអំឡុងឆ្នាំ1992រហូតមកដល់ពេលនេះមានរយៈពេល26ឆ្នាំហើយព្រមទាំងមានបុគ្គលិកប្រមាណជាង3000នាក់មិនតែប៉ុណ្ណោះក្រុមហ៊ុនបានចូលរួមចំណែកជួយដល់សង្គមយ៉ាងច្រើននិងជួយកាត់បន្ថយភាពក្រីក្រដល់រាជរដ្ឋាភិបាលផងដែរក្រុមហ៊ុន OMA មានសាខាទូទាំងប្រទេសប្រមាណ70ទីតាំងបាទហើយនៅឆ្នាំ2018នេះគឺក្រុមហ៊ុននឹងពង្រីកសាខាបន្ថែមទៀតប្រមាណ10កន្លែងបាទនេះគឺតាមប្រសាសន៍របស់លោកអគ្គនាយក OMA បាទក្រុមហ៊ុន OMA គឺជាក្រុមហ៊ុនមួយទទួលខុសត្រូវខ្ពស់ដល់ដៃគូនិងអ្នកវិនិយោគរបស់ខ្លួនហើយក្រុមហ៊ុនមានបុគ្គលិកសុទ្ធតែឆ្នើមជាច្រើនរូបមានទាំងចំណេះដឹងនិងជំនាញទូទៅផងដែរអញ្ចឹងហើយទើបក្រុមហ៊ុន OMA មានការរីកចម្រើននិងទទួលបានជោគជ័យរហូតមកដល់ពេលនេះបាទហើយក្រុមហ៊ុននេះគឺជាក្រុមហ៊ុននាំមុខក្នុងប្រទេសកម្ពុជាឃើញថាក្រុមហ៊ុនមានចំណាយទៅលើប្រាក់ខែបុគ្គលិកយ៉ាងច្រើនបាទរហូតដល់ជាង3000នាក់អញ្ចឹងក្នុងមួយខែមិនក្រោម1លានដុល្លារទេបើតាមតួលេខណាបាទអញ្ចឹងដើម្បីកុំឲ្យប្រិយមិត្តរងចាំជួសូមឲ្យសហការីជួយចាក់សម្លេងរបស់លោកអគ្គនាយក OMA តិចបាទគឺលោកងួនសាំងបាទបាទខ្ញុំសប្បាយចិត្តណាស់ថ្ងៃនេះដែលលោកអគ្គនាយកអនុញ្ញាតឲ្យក្រុមទូទួលធានអឹមចូលមកសម្ភាសនៅភាពជោគជ័យរបស់លោកអគ្គនាយកអញ្ចឹងលោកអគ្គនាយកអាចជម្រាបទៅទស្សនិកជនបាននេះថាផ្នែកលើភាពផ្នែកសេដ្ឋកិច្ចនិងពាណិជ្ជកម្មក្រុមហ៊ុនរបស់លោកដែលបានទទួលជោគជ័យជាច្រើនរំមកគួរអាចារ្យអរំហើយនៅមានគោលដៅអ្វីខ្លះដើម្បីតេទីអតិថិជនរបស់លោកបន្ថែមទៀតទៅថ្ងៃអនាគតបាទបើសិនជានិយាយពីការជោគជ័យនេះមានកត្តាច្រើនបាទខ្ញុំសូមលើកកត្តាខាងក្នុងរបស់ក្រុមហ្នឹងបាទកត្តាខាងក្នុងក្រុមហ្នឹងគឺកត្តាទី1គឺយើងមានទុនធានមនុស្សដែលល្អល្អបាទគាត់មានសមត្ថភាពយល់ដឹងពីផលិតផលបាទយល់ដឹងពីទីផ្សារយល់ដឹងពីទំនាក់ទំនងផ្នែកវិជ្ជាកម្មហ្នឹងបាទអញ្ចឹងទុនធានមនុស្សយើងហ្នឹងគឺយើងមានទុនធានមនុស្សល្អល្អដែលបម្រើទៅតាមកលវិទ្យានេះបាទបាទចំណុចទី2គឺផលិតផលដែលខាងក្រុមនាំឯកតំណាងហ្នឹងគឺសុទ្ធតែជាផលិតផលដែលមានលក្ខណៈជាអន្តរជាតិនិយាយថាគុណភាពអន្តរជាតិអញ្ចឹងឧទាហរណ៍ដូចខាងរថយន្តអញ្ចឹងយើងមានខាងរថយន្ត Ford រថយន្ត Land Rover បាទរថយន្ត Range Rover រថយន្ត Jaguar បាទហើយខាងកសិកម្មយើងតំណាងឲ្យចរឌីដែលជាផលិតផលឈានមុខគេផ្នែកខាងកសិកម្មចំពោះពិភពលោកបាទផ្នែកខាងគ្រឿងចក្រធុនធ្ងន់នេះយើងមានខាងគ្រឿងចក្រម៉ាក JCB ដែលជាផលិតផលរបស់ប្រទេសអង់គ្លេសដែលឈានមុខគេក្នុងពិភពលោកដែរហើយយើងតំណាងរថយន្តដឹកជញ្ជូនធុនធ្ងន់ម៉ាក Fuso បាទយើងតំណាងផលិតផលល្អល្អមួយចំនួនទៀតដូចជាផលិតផលមកបោះសម្អាតបាក់ហាកូរបស់ប្រទេសអាល្លឺម៉ង់បាទអញ្ចឹងកត្តាផលិតផលក៏ជាកត្តាមួយដែលយើងមានផលិតផលគុណភាពលំដាប់អន្តរជាតិដែលតំណាងចែកចាយនៅក្នុងប្រទេសកម្ពុជាយើងបាទបាទនឹងកត្តាខាងក្នុងក្រុមហ៊ុនកត្តាខាងក្រៅយើងឃើញថាដំណើរការផ្នែកសេដ្ឋកិច្ចនេះគឺមានកំណើនល្អជាបន្តទៅរយៈពេលចុងក្រោយនេះដែលយើងមានកំណើនជាមធ្យម7%ជាប្រចាំហ្នឹងអញ្ចឹងអានឹងក៏ជាកត្តាសំខាន់មួយសម្រាប់កត្តាខាងក្រៅកត្តាផ្នែកយើងថាផ្នែក stability នៅក្នុងខាងនយោបាយបាទអញ្ចឹងវាមានកត្តាច្រើនរួមបញ្ចូលគ្នាដែលធ្វើឲ្យយើងមានការរីកចម្រើនបានបាទ
ลูกมีแผนการจุดสหไว้คลาดเติมให้กับมุกดับไปลูกเตียงอยู่แต่ชุนอเมริกาความตรงทางจันทร์ครั้งตาลูกมีแผนการไอติมอ่ะบางยังมีแผนการจัดทีมวยคือยังมีแผนการปุ่งริสาขาบันเทิงนักตามบรรดาทีมแข่งมีจำนวนบรรดาบรรดาที่ลงแข่งเป็นบรรดาแข่งมีจำนวนตุ๊กใบแต่ดาวสก๊อตไอ้กันได้บ่าไอ้มวยเทศก็ยังนั่งนอนอยู่ในผลัดพาวทำไมทำไมประเทศไทยมาเทียดได้สำหรับทีมชาติในพฤติกรรมที่ชี้อยู่นี่บ่าล้อนะโลกตุ๊กเซกิชุนก็ตายจะสำลักคือท่าตรงบนOMAบอกโลกแข่งยุ่งมีน้ำหนักการล้อมันแทนจังท่าจังดังตาตาเพียบคลั่งเพียบเศร้าเพียบเพียบคลั่งอย่างปัจจัยเพียบเศร้าอย่างไรลูกอาช่วยการเพียบเทียบจากบนตรงบนตะไบบ้านนะជាការលំបាកសម្រាប់ខ្ញុំព្រះទៀតជាមួយក្រុមហ៊ុនណាមួយដែលថាយើងមិនបានព័ត៌មានច្បាស់លាស់ពីខាងគេទេប៉ុន្តែយើងអាចនិយាយបានចំពោះខ្លួនយើងបាទបាទចំពោះខ្លួនយើងកត្តាដែលយើងខ្លាំងដែលខ្ញុំបានជម្រាបខាងដើមដែរគឺទីមួយគឺយើងមានបុគ្គលិកល្អហើយបុគ្គលិកល្អនេះកើតឡើងដោយសារតែយើងធ្វើការបណ្ដុះបណ្ដាលបញ្ជូនគាត់ទៅសិក្សានៅក្នុងប្រទេសនឹងនៅខាងក្រៅប្រទេសហើយបានទុនធានមួយនោះមានទុនធានដែលយើងល្អច្រើនហើយនឹងទី2ហ្នឹងគឺយើងតំណាងផលិតផលដែលមានគុណភាពហើយអ្វីដែលសំខាន់ហ្នឹងគឺការដែលយើងផ្ដល់សេវាកម្មអតិថិជនរបស់យើងព្រោះយើងមិនមែនគ្រាន់តែលក់តំណែងហើយយកលុយរបស់អតិថិជនរបស់យើងហ្នឹងគឺយើងចប់ទេយើងត្រូវការតាមបាទតាមដានតាមផ្ដល់សេវាកម្មមួយចំនួនឲ្យគាត់ទៀតបាទជាពិសេសនៅក្នុងខាងទូទាត់ដោយខាងកសិឧស្សាហកម្មធំធំដែលយើងលក់ម៉ាស៊ីនធំធំឲ្យគាត់នេះបាទយើងរហូតដល់យើងបើកការដ្ឋានជួសជុលផ្ទាល់នៅកន្លែងនឹងផ្ដល់ឲ្យគាត់តែម្ដងអញ្ចឹងដើម្បីឲ្យប្រកបវិជ្ជាថាដំណើរបាទមានការរអាក់អួលការខកខានព្រោះបើការគាត់មានការអាក់អួលឬក៏ខកខានហ្នឹងមានន័យថាគាត់ក៏ខាតបង់ដែរហើយចុងក្រោយយើងនឹងក៏ខាតបង់ដែរអញ្ចឹងអ្វីដែលយើងបានធ្វើកន្លងមកហ្នឹងគឺមានការពេញចិត្តច្រើនពីអតិថិជនរបស់យើងដែលយើងជោគជ័យបានហើយដែលចំពោះខាងក្រុមហ៊ុនខ្ញុំបានហ្នឹងគឺតែងតែចាត់ទុកថាអតិថិជនក៏ដោយបុគ្គលិកក៏ដោយគឺជាដៃគូក្នុងការអភិវឌ្ឍជាមួយគ្នាបាទប្រិយមិត្តបានជ្រាបហើយពីប្រសាទរបស់លោកនួតសាំងគាត់ជាអគ្គនាយកអមអេបាទបានផ្ដល់អនុសាសន៍ដ៏ល្អល្អសម្រាប់ក្រុមហ៊ុនដទៃទៀតដែលអាចថាអាចយកជាបទពិសោធន៍យកធ្វើជាគំរូដើម្បីឲ្យក្រុមហ៊ុនមានការរីកចម្រើនហើយក្រុមហ៊ុនរីកចម្រើនគឺដោយសារបុគ្គលិកបាទបុគ្គលិកល្អទីក្រុមហ៊ុនមានការរីកចម្រើនហើយបានលោកតែងតែបណ្ដុះបណ្ដាលនៅបុគ្គលិកទាំងអស់ឲ្យមានធនធានទាំងក្នុងជាតិជាតិនិងអន្តរជាតិដើម្បីយកមកបម្រើកំណើនបុគ្គលិករបស់លោកគឺក្នុងក្រុមហ៊ុននេះមានជាងដល់3000នាក់ឯណោះបាទចឹងគឺថាច្រើនតែច្រើនមែនតើបាទហើយក្នុងនោះក៏មិនចង់និយាយថាយើងមិនអូទៅរោងចក្រទេរោងចក្រមួយចំនួនមានបុគ្គលិកដល់1000ផងបាទតែឈ្មោះរោងចក្ររោងចក្រហ្នឹងធំបាទប៉ុន្តែដល់បុគ្គលិកអត់ជាងអត់ដល់ជាង1000ផងបាទបាទប៉ុន្តែក្រុមហ៊ុនរបស់លោកមានលោកតជាង3000នាក់ឯណោះបាទបាទចឹងច្រើនសាខាហើយសាខារបស់គាត់នៅក្នុងតា2018ដូចសមមិនក្រុមការងារយើងចាប់ថតនឹងយកពីសម្ពាធតថានឹងហើយបង្កើនបន្ថែមទៀតបាទបន្លែចំនួនសាខាអាចកើនបន្ថែមទៀតដោយសារការរីកចម្រើនរបស់គាត់